ត្រីតោកផ្សារត្រីតោកអូភ្លៀងមករត់តាន់ទេអូនេះអូធំធំណាស់ត្រីខ្ទក់ត្រីតែរស់មិនតែជុះរស់ស្រែ មួយ1គីឡូមួយខាំ មាន1គីឡូ1គីឡូជាង1គីឡូ 1គីឡូមួយ 1គីឡូជាង1គីឡូជាង គេតែដុត នេះកំពុងតែដុតអាហារពេលល្ងាចចាប់ផ្ដើមយកមកដាក់លើភ្លើងដាក់អំបិលមើលកាពិតត្រូវឃើញនេះធ្វើយើងទៅធ្វើម្ដងដែរលើកទី1 ធ្វើចិត្ត100ដងហើយបង អញ្ចឹង តែមាន បើដល់នេះអំបិលអាំងភ្លើងមកយើងដាក់អីក្រៃក្រៃក្រូចដាក់ញ៉ុកចូលក្នុងហ្នឹងទៅអាហ្នឹងវាមួយយ៉ាងណាវាឆ្ងាញ់វាប្លែកមាត់ខុសពីយើងសាច់មាត់សាច់គោអីនេះត្រីវាប្លែកមាត់មួយយ៉ាង។